ះឱនក្បាលតត្រប់ឲ្យគេប្រើដូចឆ្កែដូចឆ្មាស្ដីឲ្យជេរថាដូចឆ្កែឆ្មាយ៉ាងណាលីរេកទូសែងឲ្យគេដើម្បីបានលុយកាក់ចិញ្ចឹមកូនបើយើងមិនបានជាគិតមិនបានជាចាប់អារម្មណ៍ថាដូចជាធម្មតាធម្មតាប៉ុន្តែបើយើងគោះរំលឹងរំលឹកនឹកដល់បុព្វការីគុណរបស់មេត្តាបិតាបានយើងឃើញថាទម្រាំយើងរស់រៀនមានជីវិតនៅនេះមិនដឹងធម្មតាយពុកនឹងគាត់តស៊ូបែបណាខ្លះទម្រាំកូនរស់ញោមញាតពុទ្ធបរិស័ទហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតរស់ស៊ីមានកេងកັບលឹកខងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកមកចាប់ម៉ាសេនក៏ហ៊ានដែរយកលុយកាក់មកចិញ្ចឹមកូនដើរតាមផ្លូវស្រែចំការច្បាតំណាំស្រួលមិនស្រួលលុបដៃក្តិចផ្លែឈើគេដាក់កប៉ាល់ទុកផ្ញើកូនក៏សឹងមានមកបុនគេមកហូបគេបង្អែមគេមាននៅមួយចានគេមិនតន់ហូបផងឯងវិចខ្ចប់វិចខ្ចប់គេក្តិចគ្នាមើលលន់ក៏ហ៊ានដែរជួនកាលទៅទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញតែដែរអាធ្វើម៉េចបើគេចោលហើយអាណិតដល់កូនគេទៅយកមកជួនកាលមកបន់ផ្ទះគេឃើញបបគេឆ្ងាញ់នឹកទៅដល់កូននៅផ្ទះបច្ចេមកចានតាមផ្លូវក្រូចផ្លិចយកចានមកសងគេវិញទល់តែថ្ងៃនេះក៏សឹងតែមានអត់ចង់បានអីទេចានមួយហ្នឹងប៉ុន្តែវាផ្លិចរំលងថ្ងៃយូរពេកទៅខ្ជិលយកទៅសងស៊ីដាច់បង្ហើយប្រោយទៅដូច្នេះដើមបីកូនរស់រៀនមានជីវិតម្ដាយឪពុកមិនដឹងជាធ្វើអំពើបាបកម្មអីខ្លះបានបុរាណាចារអប់រំឲ្យយើងនឹងឯងដឹងអំពីគុណមេត្តាបិតាសម្បីទៅប្រពុតនៅពេលដែលគេគោរពព្រះណាស់អ្នកខ្លះជ្រះថ្លានឹងព្រះដូចនាងស្រីម្នាក់យកចេកមកស្និតទៅថ្វាយព្រះព្រះអង្គក៏ទ្រង់សួរថានាងថ្វាយព្រះអីផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គអត់មានព្រះហ្មងព្រះអង្គថាមានឲ្យយកចេកទៅថ្វាយព្រះអីផ្ទះសិននាងមកវែករចុះរឡើងមិនគួរមិនឃើញព្រះនៅឯណាយួរចុះយួរឡើងចេកវាជោទុនកនល្បេះធ្លាក់មួយខ្ពីអីនិយាយពីម្ដាយចាស់ឃើញចេកកូនឃ្លានអង្គុយសម្លឹងភ្លឺភ្លឺតាមមើលដល់ឡមើលចុះមើលឡើងលេបទឹកមាត់ស្រាប់តែឃើញឲ្យមួយបាក់កធ្លាក់នឹកអព្រឺតសង្ឃឹមថានឹងទៅនងបានណាញ់នៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូបានកោឲ្យម៉ែមកអាមួយធ្លាក់ហ្នឹងអះអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅហុចតែឲ្យម៉ែបានមួយបោកខ្លោកដាក់ផ្លប់អព្រឺតបានបានណែនក៏ទៅមកស្និតបានមួយសល់ប្រមាណយកទៅវត្តបានអាចារ្យអ៊ូចុងគាត់ថាកូនខ្លះជឿបនខ្លាំងយកមហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លោគេកូនឆ្លើយវឹងតាមថាមិនបានសល់ទេខ្ញុំស្លោគ្រាន់តែទៅវត្តទេឪឪប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេឆ្លើយថាវាមិនត្រូវឪស៊ីមុនលោកគេថាបាបអត់អាចដែរបានជានាងនឹងយកចេកមកស្និតទៅដល់វត្តថ្វាយព្រះអង្គសួរទៀតថាអុញមិនទៅនាងរកព្រះឃើញអីអត់អត់ទេរកអស់អាលីងឲ្យគ្មានឃើញព្រះអីផងហើយបាត់ចេកមួយទៅណាអានឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានប្រពន្ធថានងហើយព្រះកន្លោងគង់នៅក្នុងផ្ទះជាទេវតាក្នុងផ្ទះប្ររពជាមួយនឹងរឿងនាងវិសាខាថាជាភ្នក់ភ្លើងនៅលើផ្ទះជាទេវតានៅលើផ្ទះជាព្រះកន្លោងគង់នៅក្នុងផ្ទះបើធ្វើឲ្យព្រះនឹងសុខសប្បាយរីករាយចិត្ត
យើងក៏រត់ទទួលទៀនធូគេហៅថារស់ស៊ីធូវាចេះបើធ្វើឲ្យម៉ែឪនឹងឯងទឹកភ្នែកទឹកសបោពិបាកយើងនឹងឯងក៏រស់ស៊ីតាំងដល់តែមានកូនមកកូនធ្វើឲ្យយើងទឹកភ្នែកបន្តគ្នាទៀតក្នុងបារាលោកថាហើយលោកថាផ្លូវវិនិច្ឆ័យមាន12ផ្លូវតែបងប្អូនណាឈានជើងចូលផ្លូវនោះវិនិច្ឆ័យហើយក្នុងផ្លូវវិនិច្ឆ័យទាំង12នឹងមានផ្លូវមួយថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យវិនិច្ឆ័យអស់យុះអស់ស័កអស់ទ្រព្យសម្បត្តិអស់ដីធ្លីអស់ផ្ទះសំបានយូយូទៅអស់មិត្តភ័ក្តិកូនចៅគេលះបង់ចោលទៀតរកទីពឹងគ្មានតែលតោលនឹងហើយគេហៅថាវិនិច្ឆ័យមកពីមិនដឹងគុណម៉ែមិនដឹងគុណឪអញ្ចឹងគ្រួសារណាមិនដឹងគុណម៉ែមិនដឹងគុណឪច្រើនតែទាស់តែងខ្វែងគំនិតបាក់បែកលែងលះគ្នាទៅយកមួយទៀតមួយទៀតលែងទៀតទៅយកមួយទៀតមួយទៀតលែងទៀតទៅយកមួយទៀតយកចោះយកឡាប់អស់ដីអស់ធ្លីអស់ផ្ទះដល់តែមានកូននឹងឪឯណាពិតប្រាកដកូនបែកបាក់ប្រត់ប្រាស់ម៉ែឪគេយកទៅលក់ទៅដូរយកទៅចិញ្ចឹមយូរយូរដល់តែឯងចាស់ទៅអត់មានកូនណាថែអាសាពិតប្រាកដនឹងហើយវិនិច្ឆ័យគ្រួសារមួយទៀតមានសុភមង្គលណាគេសប្បាយគេជួបជុំម៉ែឪគេចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាវេដាកោជប់បួសនាគមៀកកបូជាគេជួបយាយជួបតាជួបមេត្តាជួបបៃតាគេមានឡានគេមានម៉ូតូគេមានទ្រព្យសម្បត្តិធ្វើបុណ្យសោយកកឹកយើងថាអូយគ្រួសារគេមានសុភមង្គលឡាអញ្ចឹងសុភមង្គលវាកើតពីណាពពុតរកឃើញទៀតថាមង្គលទាំងអស់មាន38ប្រការទេវតារក2ដណ្ដប់ឆ្នាំរកអត់ឃើញព្រះអង្គរកឃើញ38ប្រការនៅក្នុងនោះមានការមិនសែបគប់បុគ្គលពាលជាដើមរហូតមានកលែងមួយលោកថាមេត្តាបិតឧបត្ថានណាអេតាមង្គលមុតតមង្គលណាទំនុកបំរុងមេត្តាបិតានឹងឯងហើយជាមង្គលដ៏ឧត្តមបានជាគ្រួសារនោះវាមានសុភមង្គលចឹងទៅណាញោមមើលឃើញដែរអញ្ចឹងសេចក្តីសុខចម្រុងចម្រើនកើតមានគឺវាព្រោះតែយើងអ្វីអ្វីក៏ព្រោះយើងបានថាព្រោះយើងនឹងព្រោះហ្មិចដាំពូជសក់សក់ដាំពូជតុបតុបមេត្តាបៃតាជាព្រះកឡោងគង់នៅក្នុងផ្ទះពុំប្រកែកូនចៅដឹងគុណធ្វើបន់ជូនគាត់អញ្ចឹងសុំខមាទោសគាត់ហើយគាត់ឲ្យពរកូនអើយរស់ស៊ីមានបានតិចតិចសុខចម្រើនតែប៉ុណ្ណេះញោមតដើររត់ទិញផ្សារណាក៏គ្មានលក់ដែរពរនេះចេញពីប្រអស់ទឹករបស់មេត្តាបៃតាចេញអំពីព្រះដូច្នេះហើយកូនចៅរត់ទទួលទាននឹងមាននឹងបានកើតកាលវាគុំតិចតិចរហូតតទៅដោយសារពាក្យមេត្តាបិតាជាពាក្យព្រះអរហន្តក៏មកគាត់ជាដាក់ទំនាយបានជាគេថាហេមនវសនរដូវចូលឆ្នាំភ្ជុំបិណ្ឌកូនចៅតែងមកជូនបាយទឹកនំចំណីសំពត់ខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសដើម្បីឲ្យម្ដាយឲ្យពរបើម្ដាយឲ្យពរកូនថាកូនអើយសុខសុខកូនអើយចម្រើនចម្រើនណាញោមកុំឲ្យគាត់ជេរបានជាវាមាននៅក្នុងគម្ពីរមង្គលកូនម្នាក់ចង់ទៅរកស៊ីចំនួនជួញប្រែម្ដាយខាត់ថាកូនហើយកុំទៅកូនទ្រព្យសម្បត្តិយើងមានប៉ុណ្ណឹងហើយបើកូនឯងទៅចោលម៉ែម៉ែមានអីទីពឹងបើម៉ែសង្ឃឹមតែកូនមួយអត់ពីឪពុកឯងទៅម៉ែសង្ឃឹមកូនកូនឯងកុំទៅកូននោះនៅតែរឹងរត់ទៅម៉ែខាត់មិនស្ដាប់ជេរមួយម៉ាត់ឲ្យក្បីនៅឯព្រៃវត្តវាថាបានបើយើងប្រែតាមភាសាខ្មែរយើងថាអាចោក្របីវត្តទៅទៅឲ្យក្របីវត្តហ្នឹងឯងទៅក្របីវត្ត
កូនមិនខ្វល់អីម៉ែជេតាំងទៅចេះតែពីរត់ទៅដល់ព្រៃក្បែរមាត់សមុទ្រស្រាប់តែចេញកបីមកកបីនឹងឃើញកូនស្ទុះមកជុលកូនកូននោះរត់លើកដៃសាពះទៅលើហាក់ម៉ែជេថាឲ្យកបីវត្តកូនឥឡូវកបីវត្តមែនលើកដៃសាពះបដើរត់បដើម៉ែអើយម៉ែបើម៉ែឯងជេកូននោះចិត្តម៉ែឯងចង់ឲ្យកូនវិនាសមែនកបីអើយវត្តកូនឲ្យស្លាប់មកប៉ុន្តែបើម៉ែជេនិយាយស្ដីថាចិត្តម៉ែនៅតែចង់ឲ្យកូនសុខឲ្យកូនចម្រើនទេកបីអើយកុំអាចធ្វើអីខ្ញុំបានឡើយគ្រាន់តែប៉ុណ្ណេះកបីនឹងវាទន់កទៅវិញទៅលែងដេញទៅបានថាអូកុំលេងជាមួយមាត់ព្រះបានបុរាណគេដាក់ពាក្យថាគ្រូទាយម្ដាយថាកុំឲ្យគាត់ថាដាក់ទំនាយអីសោះហើយបើគាត់ថាកូនសុខសប្បាយរកស៊ីមានបានមានណាហើយបើកូនបើឲ្យម៉ែឪជេដាក់ទំនាយគេមិនផុតទេចឹងយាយខាងកូនអីទុកមាត់កុំឲ្យជេបចោដាក់ទំនាយគាត់អីវជេកូនអាចោត្រីគ្រាប់7ទឹកអីចឹងទៅវកូនទៅដើរចូលក្រមដើម7ទឹកធ្លាក់គ្រាប់7ទឹកមកបែកក្បាលប្រវត្តិដេប្រមាណថ្នេអីទៅវីវទៅទៀតដូច្នេះហើយប្រយ័ត្នដែរញោមញិតពុទ្ធបរិស័ទនៅពេលដែលកូននៅក្នុងផ្ទៃអធិពលចំហាយធម៌ព្រំវិហាររបស់មេត្តាបៃតាគ្របជាមលុបព្រំវិហារគេព្រះថាជំរោគដល់ប្រសាជាមលុបកូនអមនុស្សខ្មោចព្រាយមិនអាចធ្វើអីកូននឹងបានសំបីតែព្រាយកលាភ្លើងអីក៏មិនអាចធ្វើអីកូននឹងបានកូននៅក្នុងផ្ទៃម៉ែធ្វើដំណើរទៅមិនថាតែអមនុស្សខ្មោចព្រាយទេសំបីតែសត្វអសេរពឹសដូចជាពស់អីញោមញាតដែលឮគេថាពស់បាក់ទេឲ្យតែមនុស្សមានផ្ទៃពស់ទៅពស់បាក់ទេបោលអរួយតាមពិតគឺជាចំហាយនៃធម៌ព្រំវិហាររបស់ម្ដាយដែលគ្រប់ដណ្ដប់ទៅលើរូបរាងកាយកូនកូនធ្លាប់ជ្រកបានសុខស្រួលប៉ុន្តែដល់ទៅពេលកូនធំមកកូនចេញពីជំរកនឹងតាដល់តែចេញពីជំរកលែងសូវគោរពរាប់អានតាមពាក្យឪពុកពាក្យម្ដាយចេញពីជំរកនឹងទៅបានជាទៅជ្រកជំរកដតីវាប្រក់តបូលមិនស្អាតមិនចិត្តមិនស្និតអីទៅវាទៅជាមានធ្លុះមានធ្លាយច្រើនមានឧបសគ្គច្រើនមានគ្រោះថ្នាក់មកពីកូននឹងឯងរត់ចេញពីជំរកដល់ល្អហ្នឹងអញ្ចឹងបានជាកូនចៅទាំងអស់នឹងឯងនឹកឃើញរឿងរ៉ាវពាក្យទាំងអស់នេះបើយើងគិតពីជាពាក់គុណម៉ែជាពាក់គុណឪជាពាក់ច្រើនគ្រាន់តែថ្លៃបាយមិនដឹងទៅហូបបាយគាត់អស់ប្រមាណសពុតខោអាវមិនដឹងប្រើខោអាវគាត់អស់ប្រមាណមិនដឹងលេបថ្នាំគាត់អស់ប្រមាណមិនដឹងដេកកទីលខ្នើយគាត់អស់ប្រមាណបានបុរាណណាចាគេលើកមួយយកមកឧទាហរណ៍គឺទឹកគ្រាន់តែរឿងទឹកមួយមុខអង្ការនៅពីក្មេងម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ថារាប់ភ្លេចមួយថ្ងៃ2ដង3ដងឲ្យចុះមួយខែប្រមាណដងចុះមួយឆ្នាំប្រមាណដងហើយម៉ែឪដោះក្អែលឲ្យកន្លែងណាខ្លះថាត្រង់ណាក៏ដោះដែរគេស្គាល់អស់ហើយដោះទាំងអស់បោកខោអាវឲ្យយើងទៀតដល់ទៅវ័យទី3ព្រះអង្គឲ្យប្រឹងរកបុណ្យកុសលក្នុងវ័យទី2ពេលមានទ្រព្យសម្បត្តិលោកឲ្យបែងចែកចាយវាជា4ផ្នែកមួយផ្នែកត្រូវសងបំណុលចាស់ដែលលោកហៅថាអីនាងទាំងមីអីនាងម៉ាញ់ចាមីសាធនេនីកន្តេមីពហុតេឆៈពេមីមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះចោះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណប់ព្រេងសងបំណុលចាស់តើយើងជំពាក់បំណុលណាណាគឺជំពាក់បំណុលមេដាបៃតាបុលបំណុលថ្មីគឺចាំកូនបោះចោះក្នុងជ្រោះជ្រៅគឺចាយវាយខ្លួនឯងហើយនឹងកប់ទុកជាកំណប់ព្រេងមួយភាគ4ផងគឺបានដល់ការធ្វើបុណ្យសន្តានហេតុអីក៏ប្រពុតថាបំណុលយើងជាប់បំណុលពិតប្រាកដណាស់ទម្រាំយើងរស់រៀនមានជីវិតប៉ុណ្ណេះមិនដឹងថាយើងហូប
បាយហូបអីកម្លាំងសាច់ឈាមទឹកដោះកម្លាំងមហូបនំចំណីរបស់ម្ដាយឪពុកឧបត្ថម្ភយើងមិនដឹងថាច្រើនប៉ុណ្ណាមកលោះហើយញោមញាតពុទ្ធបរិស័ទបើយើងភ្លេចយើងរមិលគុណនេះច្រើនតែជាប់កម្មពៀមកលើខ្លួនមនុស្សខ្លះធ្លាប់ប្រព្រឹត្តមិនល្អជាមួយមេត្តាបិតាជាព្រះដោយអាត្មាថាពុំប្រកែដាំពូជសេចក្តីសុខបានសុខដាំពូជចម្រើនបានចម្រើនបុរាណថាបុណ្យដេកបុណ្យដាបុណ្យក្បែរចដាបុណ្យលើផ្ទះបុណ្យលើផ្ទះគឺចិញ្ចឹមព្រះលើផ្ទះកូនខ្លះមកសបុកកើតឡើងមកគេឆ្លាតអើយឆ្លាតប៉ុណ្ណឹងដល់កូនមួយនោះល្ងង់តែឯងមកសបុកនេះគេស្អាតអើយស្អាតស្រាប់តែកូនមួយនោះថ្លោសតែឯងទៅខ្មៅឲ្យដូចគល់តែយ៉ាងកូនមកសបុកគេស្លូតអើយស្លូតស្រាប់តែកាចតែមួយកូនមកសបុកគេល្អត្រឹមត្រូវមួយត្រឹមត្រូវទាំងអស់ស្រាប់តែឯងវិកលចរិតតែឯងមួយពីការព្រាតែឯងមួយចុះម៉េចស្រែនឪពុកស្រែនម្ដាយនោះបកើតកូនម៉េចក៏អយុត្តិធម៌ម្ល៉េះថាម៉ែឪបកើតកូនមែនប៉ុន្តែអត្តចរិតអាជាស្រ័យគឺកម្មរបស់កូនអ្នកចាត់ចែងមកកូនខ្លះដែលកើតមកស្អាតធ្លាប់មានពូជល្អជាមួយម៉ែឪពីអតីតម៉ែឪស្ដីនិយាយបដៅថាយើងស្ដាប់ពាក្យគាត់ដោយគោរពអញ្ញមញ្ញែមពង្រើគាត់កូននឹងហើយកើតឡើងមកមានមុខស្អាតស្រស់បោះល្អល្អះតែចាស់តែចុងភោផងសំរុំឆោមឆាយឆាតស្ទើតព្រួងព្រៀងពុនរាយល្អទាំងព្រមមិនតាន់ត្រូវប្រេងត្រូវម្សៅផងស្អាតស្រាប់តហើយញូមើលដល់តឡើងប្រេងម្សៅទៅមកកម្រិតទៀតកូនណាម៉ែឪស្ដីនិយាយជេរថាបដែបដៅឯងសំឡក់សំឡឹងធ្វើមុខកញ្ញើកញ្ញើដាក់គាត់អានឹងហើយដែលកើតឡើងមុខកញ្ញើមុខដូចខ្នៅណាំងមុខដូចសបកក្រូចសោតអញ្ចឹងជួនកាលធ្វើមាត់កវិចកវោចដាក់ម៉ែឪនឹងហើយកម្មពៀកើតឡើងមាត់វាដើរទៅស្រុកគេគេវល់ទៅវាយអីមិនវាយខ្ញុំអាចឌឺដាក់អញធ្វើអីខ្ញុំមានឌឺណាធ្វើមាត់វាធ្វើអីមាត់ខ្ញុំវាចឹងតាំងពីដើមអញមិនដឹងដាក់ពីកភ្លៀនបាទអ្នកខ្លះទៀតម៉ែឪនិយាយជេរស្ដីថាណែនាំឯងខឹងម៉ែខឹងឪសំឡក់គាត់ឲ្យថ្មែអានឹងហើយដែលកើតឡើងមកភ្នែកច្រើនទៅវាចនោះណាពីការភ្នែកឬក៏ភ្នែកវាចដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មាត់ងាប់ទីដកដើមទ្រពងាប់ដើមប្រទេសអង្គុយតុកជាមួយគេឃើញសម្លឹងមីដល់លស៊ីកាទៀវឃើញឈរបោកដៃហៅសក្លោស្រាប់តែឡាបឈប់យ៉ាហើយតែណាទៅចង់វាចង់វោចថានឹងហើយកម្មពៀឯងសម្លក់សម្លឹងមិនល្អជាមួយម៉ែអ្នកខ្លះសុំនឹងប្រើម៉ែឲ្យធ្វើនេះធ្វើនោះដេខោដេអាលើយឲ្យខ្លួនទៀតនឹងហើយកម្មពៀកើតមកជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំកើតមកជាគោកបីតម្រៃសេះត្រូវអូអាទេសឲ្យគេរាប់លានសែនឆ្នាំដោយសារមានបាបកម្មជាមួយឪពុកម្ដាយធ្ងន់អញ្ចឹងបានប្រពុតឲ្យយើងរត់ទទួលទានមានបានត្រូវសងបំណុលចាស់ធ្វើបុណ្យសុំខមាទោសគាត់ទោះបីយើងសងគុណមិនរួចមែនក៏ប៉ុន្តែយើងសុំរួចកម្មពៀហើយតើគាត់អត់ទោសឲ្យយើងអញ្ចឹងទៅរួចកម្មពៀតន់មាត់នៅចំហំពងកនៅឆោដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញធ្វើឲ្យហើយកតញ្ញូមាន3និចជាកតញ្ញូនៅពង្រើម៉ែឪជនិចនឹងបានបនច្រើនជាងគេម៉ែជេក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេកាលកតញ្ញូមកម្ដងមកកាលនៅឆ្ងាយឆ្ងាយនឹងមិនសូវបានពង្រើដឹកដល់ទេប៉ុន្តែម៉ែទៅសើជាងគេជូនបានបុណ្យ 50,000 នឹងផ្លែឈើមកកត្រកនឹងម៉ែតសើណាស់នៅលេងម៉ែពីអាទិត្យម៉ែអាទិត្យជាងនឹងអាលុយប្រមាណ100,000នោះម៉ែទិញមកហូបឲ្យហូបអស់រហើយត្រឡប់ទៅវិញបាវស្រូវជាងរុកកិនក៏ថែមឲ្យពីបាវទៀតប៉ណ្ណបើខាងកូននៅចិត្តគ្មានអីអួតអួតអាកូននៅឆ្ងាយនោះហើយ
ដល់ឡមួយទៀតបកាសនៈកតញ្ញូធ្វើបន់ដាក់មេក្រូប្រកាសដូចថ្ងៃហ្នឹងជានិមិត្តរូបឲ្យទេវតាបានឃើញលោកគ្រូអាចារ្យបានហៅអំពីនាងទេវតាវត្ថុស័ក្តិសិទ្ធិអ្នកស្រុកអ្នកភូមិក៏គេមកចូលរួមដឹងគេហៅបកាសនៈកតញ្ញូបន់ហ្នឹងហើយដែលគេហៅអ្នកស្រុកតកែវកពតហៅថាបន់អភិសេកគឺសាមញ្ញាភិសេកអភិសេកឪពុកម្ដាយដែលអ្នកស្រុកយើងហៅថាធ្វើបន់ចម្រើនបជនដែលអ្នកខាងព្រៃវែងអីធ្វើបន់ចម្រើនបជនស្រុកខ្លះគេធ្វើឆាកស្រុកខ្លះគេធ្វើជីវិទានស្រុកខ្លះចាន់សុគរីសោតស្របលទ្ធផលទាំងអស់គឺបន់កតញ្ញូកតវេទីដែលហៅថាបកាសនៈកតញ្ញូបន់នឹងឯងញោមជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់មិនតន់សងគុណទេបានត្រឹមតែតបគុណពពុទ្ធថាយោចៈខោភិក្ខវេមេតាបេតរោអសទ្ធិសទ្ធិសម្បត្តិយសមាតបេតិនិវេសេតិបតថាបេតិកូនណាមេត្តាបីដាពុំតន់មានសទ្ធាញាងគាត់ឲ្យមានសទ្ធាពុំតន់មានសីលៈញាងគាត់ឲ្យមានសីលៈពុំតន់មានចក្ខៈញាងគាត់ឲ្យមានចក្ខៈពុំតន់មានបញ្ញាញាងគាត់ឲ្យមានបញ្ញាតណ្ណឹងឯងបានគេហៅថាសងគុណអញ្ចឹងយើងធ្វើនេះសងគុណនេះតបគុណថាបានហើយបានទាំងពីរតបក៏ធ្វើសងក៏ធ្វើសងគុណត្រង់ណានិមន្តប្រសងសំដែងធម៌ទេសនាអញ្ជើញអាចារ្យបញ្ញុលធម៌នេះឲ្យគាត់មានសទ្ធានិងមានបញ្ញាអានឹងហើយញាងគាត់ឲ្យមានសទ្ធានិងមានបញ្ញាអរនិមន្តប្រសងមកចម្រើនព្រះបរិត្តនឹងឲ្យគាត់មកសមាទានសាលនេះហើយញាងគាត់ឲ្យមានសាលកូនចៅស្រ័យចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែចំណងអត់ខ្សែគ្មានមុខស្រ័យស្រ័យគាត់ឲ្យមានសិរីសួស្តីទៅហើយញោមដឹងថាខ្លួនជាប់ចំណងអត់ខ្សែអត់ចំណងរាល់ថ្ងៃគឺចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែចំណងអត់ខ្សែគ្មានមុខស្រ័យនឹងគឺគេចងម្ដាយឲ្យជាប់ជាមួយកូនគេចងជីដូនឲ្យជាប់ជាមួយចៅកាលស្រឡាញ់កូនត្រឹមតែមកតៅដល់ស្រឡាញ់ចៅឡើងដល់មកតៅកាលពីក្មេងទៅទៅណាមរួចមានផ្ទៃប៉ុះយូរបន្តិចគេប្របួលទៅបន់វាមិនកើតកូនខ្ចីដល់សង្ឃឹមថាអញរៀបកូនអស់ធូដៃធូជើងឲ្យបានដើរបន់ទៀនគេងឯងមានឯណាបានប្រមាណខែគេយកចៅមួយពីរមកដាក់ឲ្យហើយចឹងទៅបន់ឯណាក៏ទៅមួយទៅណាក៏ទៅមួយតែនឹងគេហៅថាចំណងដូច្នេះហើយគេញ៉ាំងឪពុកម្ដាយឲ្យមានសិលថ្ងៃសិលប្រឡែងគាត់ឲ្យទៅវត្តឬក៏និមន្តប្រសងមកឲ្យសមាទានសិលនៅកន្លែងនេះតែនឹងញ៉ាំងគាត់ឲ្យមានសីលៈចង់ញ៉ាំងគាត់ឲ្យមានចក្ខៈកូនចៅទិញរបស់របរមានគ្រឿងប្រឡងគ្រឿងបច្ច័យ4គ្រឿងសពុតងូតគ្រឿងសាដករបស់របរសម្ភារៈទាំងអស់ហ្នឹងយកមកដល់ជូនគាត់បានគេថាបច្ច័យ4ហ្នឹងវាមាន2ដំណាក់កាលមួយដំណាក់កាលកូនចៅទិញយកមកជូនម៉ែឪឈ្មោះថាយើងធ្វើជាមួយព្រះហើយដល់គាត់បានច្រើនអាចារ្យដឹកនាំគាត់មកយាយទុកប្រើហើយក៏ធ្វើបន្តទៀតគាត់ដាក់វត្តនេះវត្តនោះនឹងហើយកូនចៅញ៉ាំងគាត់ឲ្យចេះចាក់កែតែគាត់មានគាត់ចាក់កែអីចឹងកូនចៅធ្វើជាមួយព្រះគឺជាមួយម៉ែឪចំណែកម៉ែឪធ្វើជាមួយព្រះសង្ឃអានឹងបានបន្តច្រើនហើយចំណែកបច្ច័យ4របស់កូននឹងវាមាន4ចៃវរៈសម្រាប់បរិភោគនិងសម្រាប់ប្រើប្រាស់ដូចជាសពុតខោអាវសាវស្បៃអត់បណ្ណបាតបាយទឹកនំចំណីសនាសនៈគ្រឿងកទេលខ្នើយភួយមុំក្លៀនភេទជ្ជៈគ្រឿងឆ្នាំបណ្ណបច្ច័យ4កូននឹងចែកជា2បែបដែរប្រយ័ត្នតែធ្វើបន់បច្ច័យ4ឲ្យម៉ែមួយឲ្យកក្រឹកកក្រែងផ្អល់មីក្រូដាក់លឺផ្អល់ពេញកោះស្រាប់ប្រស្អែកឡើងសង្ខេសៈទេមគ្គលើកដាក់លមកទៅវត្តអស់ហលេងម៉ែអត់អដែលស្អែកខាន់ស្អែកកូនគេបែកគ្នាអស់ម៉ែកទេលកចាស់អដែលមងកចាស់អដែលភួយកចាស់អដែលអានឹងវើឲ្យបច្ច័យ4ទៅវត្តភ្លេចម៉ែឪនៅផ្ទះដោយអាចារ្យអ៊ូចុងថាមិញនោះណាដូច្នេះកូនចៅត្រូវបច្ច័យ4ជាមួយព្រះឯនេះវិញឯចំណែកទៅវត្តនោះទុករឿងគាត់ទៅចុះតែគាត់បានច្រើនទៅគាត់ចេះចាក់កែគាត់ចេះលះបងបន្តទៀតទៅអានឹងបនរបស់គាត់
អញ្ចឹងមានន័យថាយើងចង់ធ្វើបច្ច័យ4ជូនម៉ែជូនហ្នឹងចេញមកជូនម៉ែឲ្យទាំងអស់ទាំងសពុតងូតទាំងសាដកទាំងគ្រឿងបច្ច័យ4គ្រឿងស្អីហ្នឹងជូនឲ្យទាំងអស់រមងទៅហ្នឹងហើយឲ្យគាត់បានជារបស់គាត់ហើយបានគាត់ធ្វើបុណ្យនៅយើងជួយគាត់ទៅអាហ្នឹងយើងចូលប្រគេនចូលអីយើងគ្រាន់តែចូលជួយប្រគេនរបស់គាត់ទៅលែងរបស់យើងហើយអាហ្នឹងបានបុណ្យពេញហ្នឹងបច្ច័យ4ញោមញាតិពុទ្ធបរិស័ទកូនចៅបានជាត្រូវធ្វើកូនចៅខ្លះជាប់កម្មជាប់ពៀណាញោមជាមើលអាត្មានិទានដល់ញោមបានឆ្លោះបញ្ចាំងពីរឿងនេះបន្តិចនិយាយពីមោគលានទម្រាំតើបានជួបពពុទ្ធបានត្រាស់ដឹងសម្រេចធម៌ជាព្រះអរហន្តនេះកើតមករាប់រយរាប់ពាន់ជាតិមកត្រូវតែគេសម្លាប់ខ្ទេចឆ្អឹងរស់ៗជាតិមោគលានយើងហ្នឹងណាគេសម្លាប់ខ្ទេចឆ្អឹងរស់ៗជាតិហើយហេតុអីបានជារងទុកលំបាករាល់ជាតិថានេះកម្មពីជាមួយម្ដាយជាមួយឪពុកកាលពីមុនមកនឹងខ្លួនឯងស្រឡាញ់ឪពុកម្ដាយណាពង្រើឪពុកម្ដាយប៉ិនឪពុកម្ដាយចង់ឲ្យកូនមានប្រពន្ធកូនមិនចង់យកប្រពន្ធនេះពីព្រោះឪពុកម្ដាយងឹតភ្នែកទាំងពីរចង់នៅពង្រើប៉ិនឪពុកម្ដាយសង្ឃឹមថាគាត់មិនអាចរស់រានមានជីវិតបានយូរចង់ឲ្យកូនមានអនាគតចេះតែបញ្ញុះកូនឲ្យយកប្រពន្ធកូននឹងថាមិនចង់យកខ្លាចប្រពន្ធនឹងចិត្តមិនបានជាមួយឪពុកម្ដាយដល់ទៅពេលបញ្ញុះខ្លាំងមែនតែនទៅកូនស្រីនឹងគេចេះល្បិចមកជួយពង្រើថែមទៀតទៅម៉ែនឹងក៏វាកាន់តែទុនកូនប្រុសនឹងវាទុនតាមម៉ែក៏សុខចិត្តយកប្រពន្ធទៅបានតែមិនយូរប្រហែលប្រពន្ធនឹងវាគេជឿធ្លុះទៀតទៅហើយយកមកធ្វើតែបាបម៉ែឪដល់ប្តីស្រឡាញ់សុបបញ្ញុះប្តីនឹងឲ្យយកម៉ែឪទៅសម្លាប់ប្តីថាមិនកើតទេវាបាបអញ្ចឹងដើម្បីឲ្យប្តីនឹងឯងស្អប់ម៉ែស្អប់ឪចេះតែពីចោតប្រកាន់ចេះអញ្ចោះជួនកាលជុះនោមរាយដាក់ពេញផ្ទះដល់ប្តីមកប្រាប់ថាម៉ែបងឯងអញ្ចឹងឪបងឯងអញ្ចឹងចាស់អស់គេសំណុកអញ្ចឹងចាស់នេះប្របាអញ្ចឹងទុកមិនចំណេញដកចេញមិនខាតមួយថ្ងៃគ្មានធ្វើអីឃើញតែជួយតែបំផ្លាញអញ្ចឹងឯងដល់ពេលបាយទឹកយកទៅឲ្យប្តីពួកម៉ាក់យកហូបអស់ទៅប្រាប់ថានឹងហើយម៉ែឪបងឯងគាត់យកហូបអស់អញ្ចឹងគាត់ថាគាត់ជាម៉ែឪត្រូវតែហូបឆ្ងាញ់បងឯងជាកូនអត់អត់ទៅហូបអីហូបទៅធ្វើឲ្យប្តីនឹងកាន់តែខឹងជឿពាក្យប្រពន្ធមានអីយកម៉ែឪទៅសម្លាប់ដាក់អាទេសបទៅយកទៅសម្លាប់ទៅដល់កដាលព្រៃធ្វើឲ្យម៉ែឪនឹងឯងកាន់អាទេសឲ្យអាល្បិចថាទៅលេងផ្ទះបងប្អូននេះអញ្ចឹងណាឲ្យកាន់ខ្សែគោឲ្យបន្តិចកូនចោះបត់ដៃបត់ជើងចោះទៅលីយទៅលាទេសទៅរមងត្រឡប់មកវិញដូរសម្លេងធ្វើជាចោលវាយម៉ែវាយឪផ្លន់យកអាទេសម៉ែឪឯនេះត្រូវជាទលអាទេសឲ្យមិនគិតពីជីវិតខ្លួនគិតតែពីស្រែឯកូនរត់កូនហើយកូនកុំមកកូនចៅវាយម៉ែហើយបើមិនជិះកូនឯងមកប្រយ័ត្នទៅចៅវាយកូនឯងកូនឯងរត់ទៅកុំគិតពីម៉ែកូនឯងរត់ចោះចៅវាយម៉ែហើយកូនឯងកុំមកតែមកចៅវាយកូនឯងតាមពិតកូនសោះអ្នកវាយឪក៏ស្រែកអញ្ចឹងឪថាឪចាស់ហើយឪអត់ខ្លាចស្លាប់ទេកូនឯងរត់ចោះឪសុចិត្តស្លាប់ជំនួសកូនឯងរត់ទៅកុំមកអីសោះតាមពិតកូនអ្នកវាយសោះវាយតតែស្លាប់ឯកសារខ្លះថាយកមកដល់ផ្ទះបានស្លាប់ឯកសារខ្លះថាស្លាប់នៅពេលនោះបោះចោលក្នុងព្រៃទៀតកម្មពីប៉ុណ្ណោះរាប់រយលោករាប់ពាន់ជាតិកន្លងមកហើយអង្គនៃមោគលានត្រូវទៅគេវៃខ្ទេចខ្ទីបែកបាក់ឆ្អឹងឆ្អែងប៉ិនប៉ិនគ្រាប់អង្គររហូតដោយសារកម្មពីជាមួយឪពុកជាមួយម្ដាយញោមមើលឃើញដែរអញ្ចឹងណាហោងាកមកមើលប្របាទអាជីវតែសត្រូវឯនេះវិញឡើងសោយរាជកំពុងទៅសបាយអស់ចាបានកូនមួយទីឆ្លាញ់មិនយូរប្រហែលកូនមកកាត់កមកសម្លាប់យករាជសម្បត្តិកូននឹងទៀតឡើងសោយរាជកំពុងទៅសបាយអស់ចានៅសុកស្រួលមានកូនកូនមកសម្លាប់បន្តទៀតកូននងទៀតឡើងសរិទ្ធមានកូនមកសម្លាប់បន្តទៀតឡើងប្រមាណចំនួនស្ដាច់សិតតកូនសម្លាប់ឪហើយចុះហេតុអីបានអញ្ចឹងងាកមកមើលអាជាសត្រូវដបងធ្វើម៉េចដែរយកឪពុកខ្លួនឯងគឺបបាត់ពំពិសាទៅសម្លាប់ដែរដាក់គុកងឹតធ្វើបាបឪពុកខ្លួនឯង
ដើម្បីខ្លួនឯងបានរាជសម្បត្តិទីបំផុតក្តៅក្រហាយខ្លួនឃើញទេបានរាជសម្បត្តិត្រូវគេសម្លាប់អញ្ចឹងកូនណាប្រព្រឹត្តមិនល្អជាមួយឪពុកម្តាយជាព្រះនេះនឹងបានទទួលផលដូចបុរាណថាហែលឆ្លងអត់ផុតទេទឹកភ្នែកឪពុកម្តាយផ្ទុយទៅវិញកូនដែលល្អបុរាណាចារ្យខ្មែរណាលោកថាកូនដែលល្អមានលក្ខណៈ6យ៉ាងញោមអានឹងមិនមែននិយាយក្នុងធម៌ព្រះទេនិយាយក្នុងប្រទេសខ្មែរគេថាមាន6ទី1កូនណាដែលបានស្ដាប់បង្គាប់ឪពុកម្តាយទី2កូនណាដែលបានចិញ្ចឹមឪពុកម្តាយពេលចាស់ជរាទី3កូនណាបានទ្រាំជំងឺឪពុកម្តាយពេលគាត់ឈឺទី4កូនណាបានតន់ទាំងហើមឪពុកម្តាយទី5កូនណាបានឃើញភ្លើងផ្សែងគេបូជាឪពុកម្តាយឬគេបញ្ចុះឪពុកម្តាយឃើញភ្លើងធូបភ្លើងទៀនអីចឹងទៅទី6កូនណាដែលរំលឹកនឹកដល់ឪពុកម្តាយយកអធិធិតមកដាក់ក្នុងកោដ្ឋចេតីយ៍ឬក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូននឹងឯងលក្ខណៈ6យ៉ាងនេះទៅណាក៏ទេវតាតាមស្រឡាញ់ថែអាសាការពារជានិច្ចជានិរន្តរ៍សូមបីតែសកៈទេវរាជនឹងប្រអិននឹងរៀបចេញទៅណាមកណាលើកដៃសាពះពីលើនឹងមកញោមសាពះគ្រប់ទិសហើយសាពះញយញយនាតល័យទេវបុត្រឆ្ងល់ថារួចមហារាជសាពះថ្វាយគុំណាគេបានប្រអិនថាណានាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងចាំម៉ែចាំឪយើងថ្វាយអង្គមណុងណខ្ញុំមើលឃើញណាប្រហែលជាស្ដេចទេវតាថ្វាយអង្គមអញ្ចឹងហើយរឿងអីទេវតាតូចតាចមិនថ្វាយអង្គមតាមទេវតាតូចតាចនាំគ្នាថ្វាយអង្គមគោរពតាមហេតុហ្នឹងហើយបានជាអ្នកដែលដឹងគុណឪពុកដឹងគុណម្ដាយទៅរកទទួលទានចិត្តឆ្ងាយតែងតែបានសុខបានចម្រើនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័កពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គធ្លាប់ពិសោធន៍ហើយព្រះអង្គកើតជាតិណាណាទៅរកទទួលទានគេលិចទុបលិចសពើស្លាប់អស់ក៏ព្រះអង្គចេះទៅរស់មកដល់ផ្ទះហើយទៅស្រុកប្រទេសគេចាប់គេកាប់គេសម្លាប់ស្លាប់អស់ក៏ព្រះអង្គចេះទៅរស់មកដល់ផ្ទះដោយសារហេតុអីដោយសារទេវតាតាមថែអាសាការពារណាណាមានធម៌កតញ្ញូចំពោះឪពុកម្តាយអាត្មាធ្លាប់ជួបអ្នកបច្ចុប្បន្នឥឡូវនឹង2 3អ្នកដូចរឿងនឹងដែរថាខ្ញុំអ្នកទៅរស់ស៊ីប្រទេសគេហើយនិទានរឿងនឹងពីឆ្នាំមុនមានឥឡូវថ្មីនឹងក៏មានទៀតគេនិយាយទៅរស់ស៊ីប្រទេសគេទៅរៀបទៅថ្វាយអង្គមម្ដាយថ្វាយអង្គមលាឪពុកលាម្ដាយទៅរកលុយកាក់មកចិញ្ចឹមម្ដាយស្រាប់ទៅទៅចូលក្នុងក្រុមគេនឹងវាឆ្លោះគ្នាគេកាប់សម្លាប់គ្នាចោលខ្លួនឯងនឹងលើកដៃសាពះថាកូនមករស់ស៊ីចិញ្ចឹមម្ដាយហើយបើសិនជាកូនស្លាប់បានណាចិញ្ចឹមម្ដាយសូមឲ្យគុណម្ដាយជួយអ្នកដេញកាប់នឹងវាមើលគាត់នឹងមិនឃើញទៅឃើញទៅអ្នកដតីគេកាប់ស្លាប់អស់គាត់នឹងជាទៅរត់មកគេមើលមិនឃើញរត់តឡមកដល់ស្រុកខ្មែរមកដឹកអាត្មាយកទៅទាំងថ្ងៃត្រង់យកទៅនិយាយរឿងនឹងប្រាប់គាត់ធ្វើបន់ហ្នឹងគាត់ថាគាត់ជឿណារឿងនឹងមួយទៅរឿងមួយទៀតដែលគេយកទៅលក់នៅក្នុងទូករាប់ឆ្នាំអត់បានឡើងគោកនឹកម៉ែពេកថ្វាយអង្គមមកសូមឲ្យកូនម៉ែជួយកូនកុំឲ្យគេមើលកូនឃើញលួចឡើងពីទូកមកបែកប៉ុនឲ្យម៉ាស៊ីនកណូតគេខូចហើយស្រាប់តែប៉ុនហើយកណូតវាខូចមែនដល់ហើយវាខូចមែនគេអែបយកមកក្បែរគោកដើម្បីឲ្យជាងមកធ្វើនោះណាហើយលួចចុះពីលើទូកមកនោះសឹកតែកំភ្លើងគេភ្ជុំចាំបាញ់ប៉ុន្តែគេមើលគាត់អត់ឃើញគាត់ឡើងជីទូកឆ្លងមកដល់ស្រុកខ្មែរយកអាត្មាទៅប៉ុននិយាយរឿងនឹងប្រាប់គាត់ថាគាត់នៅស្រុកគេនៅលើទូកគាត់ស្ដាប់តាអាត្មាទេសនាដល់ពេលវាដូចរឿងគាត់ហ្នឹងគាត់មកតាមរយតលឃើញយកតែគាត់និយាយរឿងប្រាប់គេអញ្ចឹងមែនខ្ញុំមិនខ្នាកូនខ្មែរយើងមួយធ្វើការនៅស្រុកអាមេរិកអាមន្ទីរបាញ់ជាកោតមន្ទីរប៉ុងតាគូនដែលប្រមាណឆ្នាំមុនយន្តហោះបុកនោះណាកូនខ្មែរហ្នឹងគាត់តែងតែមកស្រុកខ្មែរយកអីវ៉ាន់មកជូនចាស់ទុំធ្វើបន់ធ្វើទៀនដឹងគុណម៉ែរហូតគាត់ធ្វើការនៅកន្លែងនោះដល់ឡាថ្ងៃស្លាប់ថ្ងៃគេបុកនោះមុនថ្ងៃនោះប្រមាណថ្ងៃគាត់អបសក់ចង់មកស្រុកខ្មែរមិនដឹងជាកើតរោគអីចេះតែអបសក់ចាំឲ្យមកស្រុកខ្មែរគាត់សុំច្បាប់គេមកស្រុកខ្មែរមកដល់គាត់មកផុតទៅគេបុកវានឹងស្លាប់អស់ប្រមាណ100នាក់គាត់នៅរស់ដែរហើយខ្ញុំមើលកែណា
កម្មវាជួយថែអាសាអញ្ចឹងជួនកាលយើងអត់ដឹងខ្លួនទេទៅណាមកណាគេស្លាប់លន់យើងចេះទៅរស់អញ្ចឹងនៅប្រទេសចិនមួយនោះអ្នកដឹងគុណពុកម្ដាយអង្គុយត្រេះអាក្របគ្លីលេងក្នុងផ្ទះចាស់មួយស្រាប់តែក្របគ្លីលោតចុះពីដៃលមៀលទៅមុខគាត់ចេះតែដេញចាប់ចាប់វាមិនដល់ចេះតែលមៀលលមៀលគាត់ដេញរត់តលទៅផុតផ្ទះអាផ្ទះនឹងបាក់ស្រឹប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 បើកុំតែក្របគ្លីនោះគាត់ចេញហ្នឹងគាត់ស្លាប់បាត់ខ្ញុំមិនឃើញណាហើយអាត្មាតែងទៅសូត្រមន្តឲ្យទាហានមួយគាត់រៀបទៅទាហានគាត់និមន្តប្រសងសូត្រមន្តសង្ឃទានគេគាត់រូបទឹករៀបទៅបំពេញបេសកកម្មគាត់និមន្តប្រសងទៅសូត្រមន្តសង្ឃទានអ្នកខ្លះនិមន្តទាំងប្រសងឲ្យសឹងនៅក្នុងមយុបគាត់ប្រគិនភេសជ្ជៈព្រលឹមឡើងគាត់ថ្វាយអង្គមលាហើយមិនបានគាត់ធ្វើអញ្ចឹងគាត់មានជំនឿពេលដែលទៅទាហានគ្នាមកក្រុមអញ្ចឹងទៅអ្នកដែលគេមិនដឹងគុណម៉ែមិនដឹងគុណឪនោះណាដើរជាមួយគេនឹងទៅស្រាប់តែសំដែកេះអុចបរិយធ្លាក់ដែកេះមកព្រោះក្នុងស្មៅនឹងរោមិនឃើញអាអ្នកដែលគេអត់មានធរកតញ្ញូគេមិនសូវគិតបន់គិតបាបគេមិននៅចាំឯងទៅមុនណារោអីរោទៅដើរទៅមុនបាត់ពី3នាក់គាត់នៅទៅវែករោម្នាក់ឯងអ្នកដើរពី3នាក់នឹងទៅជន់មានផ្ទុះក្រាំងស្លាប់បាត់អស់លីងបានគាត់រត់ដែកេះនឹងឃើញគេបំបែកអញ្ចឹងមនុស្សនេះមិនទាន់ត្រូវស្លាប់ទេវតាជួយបំបែកជួយការពាររហូតប៉ុន្តែយើងអត់ដឹងខ្លួនម្ល៉េះហើយអ្នកដែលមានធរកតញ្ញូនេះទៅណាក៏សុខទៅណាក៏ចម្រើនបានជាយើងធៀបប្រៀបមើលនៅក្នុងរឿងនិទានជាដកឲ្យតែអ្នកមានធរកតញ្ញូគឺបានអញ្ចឹងមែនបាននិទានពីរឿងបរោះម្នាក់ធ្វើដំណើរដើរកាត់វាលខ្សាច់ហើយសំដៅទៅសមុទ្រស្រាប់តែគាត់អស់ស្លាហូបគាត់ចូលចិត្តហូបស្លានៅពេលអស់ស្លាហូបគាត់ស្ងួតកគាត់ក៏ដើរទៅមុខលែងចង់រួចគាត់ឃើញបរោះម្នាក់មានស្លាគាត់សុំគេថាអ្នកឲ្យមានស្លាទេខ្ញុំសុំមួយចំណិតមកបរោះនោះថាខ្ញុំមានមួយចំណិតហ្នឹងចឹងខ្ញុំចែកឲ្យមួយចំណិតហ្នឹងទៅចុះណែយកទៅបៀមអីនោះបានបៀមស្លាហ្នឹងទៅមានទឹកមាត់ធ្វើដំណើររួចមកមុខទៀតដល់មកដល់សមុទ្រឡើងជីសពៅទៅជាមួយគ្នាប្រហែលជា6 7យប់នៅក្នុងសមុទ្រហ្នឹងញោមស្រាប់តែមានគ្រោះឧបัติវៈហេតុខ្យល់ព្យុះលិចសពៅស្រាប់តែគាត់ហែលទៅមនុស្សស្លាប់ឡើងព្រោងព្រាតអ្នកហែលនេះគាត់អ្នកសុំស្លាគេហ្នឹងគាត់ហែលទៅស្រាប់តែឃើញបរោះដែលឲ្យស្លាគាត់ហែលដៃទៅទេហើយគាត់មានប្រទេសក្តាតោងគាត់នឹកឃើញគុណផ្លែតគាត់ថាកាលអញអត់គាត់នេះឲ្យស្លាអញមួយចំណិតឥឡូវអញសងគុណគាត់នឹងធ្វើម៉េចមាននៅប្រទេសក្តាមួយហ្នឹងឲ្យគាត់តោងវិញអញហែលដៃទៅទេក្រំតែប៉ុណ្ណឹងណាញោមឲ្យទៅហើយស្រាប់តែសន្លប់បាត់មកវើយ៉ាងទៅដឹងខ្លួនឡើងមិននៅលើគោកអាទាំងអស់គ្នាហើយស្រាប់ទៅសួរគ្នាហិចណែឯងមិនក៏មកដល់ហ្នឹងខ្ញុំមិនដឹងទេឲ្យតែក្តារទៅណែឯងខ្ញុំសន្លប់លែងដឹងខ្លួនទៅស្រាប់តែដឹងខ្លួនបាក់ភ្នែកមកនៅមាត់ទឹកអញ្ចឹងទៅមិននៅឆ្នេរខ្សាច់អញ្ចឹងទៅឯណេះក៏មិនដឹងឯណោះក៏មិនដឹងសួរគ្នាចុះឡើងឡើងខ្ញុំក៏មិនដឹងដែរស្រាប់តែមកដល់ហ្នឹងស្រាប់តែចេញទេវតាថែរក្សាសមុទ្រមកផ្លែអើបង្ហាញមុខមកប្រាប់ថាណែអ្នកទាំងពីរខ្ញុំអ្នកជួយយកណែឯងមកអ្នកនេះណាគ្រាន់តែស្លាមួយចំណិតក៏ដឹងគុណគេហ៊ានឲ្យក្តារទៅគេតោងសុខចិត្តហើយដែរទេខ្ញុំអាណិតណាស់ខ្ញុំត្រូវតែថែរក្សាពួកណែឯងជាអ្នកដឹងគុណឯណែនេះមានចិត្តល្អពេលធ្វើដំណើរផ្លូវឆ្ងាយឃើញគេមានទុក្ខលំបាកសូម្បីតែស្លាមួយចំណិតក៏ហ៊ានលះបង់ជួយដែរអញ្ចឹងអ្នកទាំងពីរសឹកតែជាមនុស្សគួរទេវតាថែអាសាខ្ញុំជាទេវតានៅនឹងសមុទ្រនេះខ្ញុំមិនរំលងអ្នកទេខ្ញុំនឹងជួយអ្នកឲ្យបានសុខចម្រើនគ្រាន់តែប៉ុណ្ណឹងបាត់រូបទៅវិញទៅបានអ្នកទាំងពីរនឹកឃើញថាអូអញហើយកុំតែបានធ្វើសេចក្តីល្អអញ្ចឹងបានរស់អញ្ចឹងគេស្លាប់អស់ហើយលីងហើយគាត់ក៏រស់ត្រឡប់មកដល់ផ្ទះវិញមកបាននឹកឃើញថាឧបការៈគុណដែលកូនចៅបានដឹងធ្វើក្នុងថ្ងៃនេះជាការប្របីណាញោមណាបើយើងមានកម្មមានពៀពីមុនមកធ្លាប់សម្លក់ធ្លាប់សម្លឹងម៉ែឪធ្លាប់ពូលពាកមិនព្រោះមិនពិសាមិនល្អមានកម្មពៀអីបែបណាយើងបានធ្វើអញ្ចឹងឯងហើយសំណាងហើយម៉ែឪក៏អត់ទោសឲ្យយើងក៏រួចខ្លួនលែងជាប់កម្មពៀ
ទៅជាខ្ញុំពង្រើគេទៅជាគោកបីតម្រៃសេះអូសអទេសឲ្យគេទៅជានរកប្រែតអីអត់ទេអញ្ចឹងយើងបានសុំខមាទោសធ្វើបន់តន់ខែភ្លឺម៉ែឪនៅរស់មាត់នៅចហមពងកោនៅឆដៃនៅត្រទទួលកាន់កើតយើងធ្វើអញ្ចឹងគាត់អត់ទោសឲ្យយើងយើងរួចកម្មពៀណាញោមសម្បីសងគុណមនុស្សក៏រួចពៀដែរប៉ុន្តែចំពោះគ្រួសារដែលមិនទាន់បានធ្វើនោះមិនវិញគិតឯហើយដែរគ្រួសារគេហ្នឹងគេបានធ្វើហើយហើយចុះគ្រួសារអ្នកមិនទាន់បានធ្វើគួរតែគិតដែរទាន់មាត់នៅចំហំពងកោនៅឈរដៃនៅត្រទទួលកម្មកើតកំចាំតគាត់ចាស់ចាស់បន្តិចទៅស្រាប់តគាត់ដួលព្រុសស្លាប់បាត់ខកខ្លួនណាដោយបាសកុមារពីសម័យបុរាណអញ្ចឹងម៉ែឪនៅរស់ទាហូបនេះមិនបានហូបនោះមិនបានខ្លួនឯងធ្វើបាបម៉ែឪរត់ចោលម៉ែឪដល់លពិននឹកឃើញចង់ធ្វើល្អមកចាំម៉ែឪវិញមិនទាន់បានប្រមាណថ្ងៃម៉ែឪស្លាប់ចោលបានយំខកខ្លួនផ្ដាំផ្ញើដល់អ្នកនៅខាងក្រោយបើមានម៉ែមានឪកុំធ្វើប្រហែសពីព្រោះម៉ែឪនេះជាព្រះបើយើងធ្វើឲ្យម៉ែឪបានសុបាយរីករាយដល់តែយើងមានកូនក៏កូនយើងធ្វើឲ្យសុបាយដូចគ្នាដែរបើយើងធ្វើឲ្យម៉ែឪទឹកភ្នែកដល់តែយើងមានកូនក៏គង់តែទឹកភ្នែកដោយសារកូនដែរបានជាញោមញាតធ្វើក្នុងថ្ងៃនេះហើយមានបច្ច័យ4មានចម្រើនបជនបច្ច័យ4ក៏វានៅក្នុងចម្រើនបជនដែរដើម្បីឲ្យម៉ែឪបានអាយុវែងនឹងកូនចៅធ្វើបុណ្យចម្រើនបជនណាញោមទី1ម៉ែឪផ្ទាល់នឹងមានធម៌គោរពនឹងខ្លួនបើយើងចេះគោរពបានអាយុវែងដោយព្រះអង្គសម្ដែងក្នុងអភិវាទនៈសីលេសនិច្ចវុទ្ធាបច្ច័យណោចត្តារោធម្មាវឋន្តិអាយុវណ្ណោសុខੰពលាំងអាយុវែងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់បុគ្គលណាដែលចេះគោរពណោហើយហើយមួយទៀតកូនចៅចង់ឲ្យឪពុកម្ដាយរស់រៀនបានជីវិតវែងធ្វើឲ្យគាត់សប្បាយពីព្រោះឈើបៀមទឹកឆាប់ពុកមនុស្សបៀមຕົកឆាប់ស្លាប់ធေါ5យ៉ាងឲ្យគាត់អាយុវែងទី1សប្បាយការីធ្វើឲ្យម៉ែឪសប្បាយកុំអាឆ្លោះទៅដើមកែគ្នាអីហើយកុំអាប្រចាំគ្នារឿងថែជំងឺអីធ្វើមិនឲ្យគាត់បានសប្បាយតែគាត់បានសប្បាយច្រើនចម្រើនអាយុប៉ុន្តែធေါ2លោកទប់ស្កាត់វិញណាឲ្យសប្បាយតាមក្មេងសប្បាយតាមចាស់ហើយគាត់សុបាយតាមបែបចាស់សុបាយក្មេងក្មេងសុបាយនឹងធំបាស់សុបាយចាស់ចាស់សុបាយធ្វើបន់សុបាយក្មេងក្មេងសុបាយស្គរអាសាសុបាយចាស់ចាស់សុបាយស្ដាប់ធរអញ្ចឹងយើងផ្គាប់ផ្គុនធ្វើឲ្យម៉ែឪឲ្យបានសុបាយជាងយើងឲ្យគាត់មានពេលឱកាសធ្វើបន់ទានសុបាយរីករាយទៅអាហ្នឹងគាត់បានអាយុវែងធរទី3ប្រេណតៈភោជិប្រយ័តចំណីអាហារគាត់បថារបស់ណាវាមានតំណោះតោះដល់ជំងឺពុលអីកុំឲ្យគាត់ពិសាថែទាំដល់ចំណីអាហារធម៌ទី4កាលចារីជាអ្នកឲ្យប្រព្រឹត្តតាមសមគួរគឺឲ្យគាត់សម្រាកមានពេលដេកដើរឆောင်းអង្គុយបើគាត់ងើបមិនរួចជួយគ្រាជួយបីជួយលើកគាត់ឲ្យផ្លាស់ទីហើយដូចកាលយើងពីក្មេងនៅតូចម៉ែឪលើកផ្ងាលើកផ្កាប់លើកបិឈរអញ្ចឹងដល់គាត់ចាស់យើងឲ្យគាត់មានការអិរិយាបថដើរគ្រប់ដូចបុរាណក្បួនពេទ្យគេថាឲ្យហាត់ប្រាណអញ្ចឹងណាហើយយើងជួយអញ្ចឹងទៅឯធម៌ទី5ព្រហ្មចារីឲ្យគាត់រក្សាសីល5ចាំសីល8ប្រព្រឹត្តនៅព្រហ្មចារីយធម៌ទៅគាត់នឹងបានអាយុវែងដោយការប្រព្រឹត្តនេះឯយើងធ្វើបុណ្យចម្រើនបជនជូនគាត់នេះប្រកបទៅដោយកិច្ចកម្មវិធី3យ៉ាងទី1ជីវិតមហកម្មនៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកគាត់ជានិមិត្តរូបលៀងជំរះអំពើបាបក្លិនឆ្អាបឆ្អេះជានិមិត្តរូបកូនចៅបានសុំខមាទោសគាត់កុំឲ្យជាប់កម្មជាប់ពីហើយបានជានិមិត្តរូបនាំគាត់ឡើងឋានសួគ៌ឡើងលើបោះស្បុកស្រោចទឹកជូនគាត់ឲ្យគាត់បានភាពត្រជាក់ត្រជុំទី2អាយុវឌ្ឍនៈកិច្ចត្រង់និមន្តប្រសងមកចម្រើនព្រះបរិទ្ធឲ្យគាត់បានស្ដាប់បើគាត់បានស្ដាប់ព្រះបរិទ្ធធ្វើឲ្យគាត់មានអាយុវែងដោយពពុទ្ធិស័តកើតជាសត្វកងោគេតាមពាក6ជំនាន់ស្ដេចពាក់មិនបានដោយសារកងោចេះព្រះបរិទ្ធអាយុវែងណាព្រះអង្គកើតជាត្រីរស់រៀងភ្លៀងអស់ត្រីរស់ប្រងស្លាប់នឹកដល់ព្រះបរិទ្ធមេឃក៏ភ្លៀងធ្លាក់ទឹកមកទៀតត្រីរស់រស់អាយុតទៅទៀតហោព្រះអង្គកើតជាសត្វគ្រួចមេក៏មិននៅភ្លើងឆេះចិត្តដល់សបុកស្លាប់ក៏ទន់ជើងក៏ទន់ភ័យណាស់ភ័យពីសេចក្តីស្លាប់ក៏នឹកដល់ព្រះបរិទ្ធ
ភ្លើងជុំវិញសបុកគ្រួចឲ្យលត់អស់គ្រួចនឹងក៏មានជីវិតរស់តទៅទៀតអញ្ចឹងបានចាស់ចាស់ចិត្តគូរូបយន្តដាក់រូបគ្រួចមួយនៅកណ្ដាលយន្តដាក់លើតំបូលផ្ទះកុំឲ្យភ្លើងឆេះផ្ទះហើយដូច្នេះហើយព្រះបរិត្តជាគ្រឿងថែរក្សាដោយអាយុវត្តនៈកុមារត្រូវទំនាយតែ7ថ្ងៃទៀតស្លាប់ហើយក៏ប៉ុន្តែដោយសារឪពុកនោះជឿតាមពាក្យព្រះទៅនិមន្តប្រសងមកចម្រើនព្រះបរិត្តថ្ងៃទី7អមនុស្សនោះវាប្រុងមកយកឃើញភិក្ខុសង្ឃឃើញប្រពុតឃើញគេខ្លាចជាកូនសាសព្រះហើយបានគេដកខ្លួនគេដោចាត់គេលែងយកទុកឲ្យគាត់រស់ចុះយ៉ាងណាមិញយើងអញ្ចឹងដែរបើម៉ែឪមានកម្មពៀជាមួយអរុបអរិយណតាខ្មោចព្រាយណាក៏ដោយពេលឃើញយើងប្រឡែងគាត់ឲ្យខ្លាចជាកូនសាសព្រះទទួលយកសារណៈគុំទទួលយកសាលស្ដាប់ព្រះបរិត្តដូច្នេះគេដោចាត់គេលែងបៀតបៀនគេលែងយកជីវិតគាត់ធ្វើឲ្យគាត់បានអាយុវែងបានគេនិមន្តប្រសងមកចម្រើនព្រះបរិត្តអីករីមនុនឈឺចិត្តស្លាប់ក៏ជាដែលសាសព្រះបរិត្តអញ្ចឹងដែរឯទី3អនុបទានកិច្ចអនុបទានកម្មនៅត្រង់យើងធ្វើបុណ្យបច្ច័យ4ពីព្រោះបច្ច័យ4នេះជាទានឲ្យគេរស់ឲ្យគេរស់បានអានិសង្សនាំឲ្យជីវិតយើងរស់អនុបទានកិច្ចអនុបទានកម្មដូចយើងឃើញគេលង់ទឹកយើងជួយស្រង់គេថ្ងៃក្រោយយើងមានគ្រោះថ្នាក់មានគេជួយយើងយើងឃើញគេអត់បាយយើងឲ្យបាយគេហូបថ្ងៃក្រោយយើងមានភ័យអាសន្នចេះតែមានគេជួយយើងឃើញគេឈឺយើងជួយព្យាបាលគេថ្ងៃក្រោយយើងមានទុក្ខចេះតែមានគេជួយនឹងឲ្យបានជាយើងធ្វើបច្ច័យ4ក្នុងកម្មវិធីនេះមានបាយទឹកនំចំណីឲ្យយាយតាពិសាប្រគិនប្រសងអីចឹងទៅដើម្បីឲ្យជីវិតគេរស់ដូរជួសមកបានខ្លួនឯងអាយុវែងវិញហាឯចំណែកបុណ្យមួយទៀតញោមញាតបានធ្វើដាពិសដាដាពិសដាគឺនិមន្តប្រសងមកសូត្រអភិធម្ម7កម្ពីឲ្យម្ដាយឪពុកស្ដាប់ជាកិច្ចសងគុណប្រពុតសងគុណប្រមេដាព្រះអង្គឡើងទៅសំដែងអភិធម្ម7កម្ពីហ្នឹងកម្ពីវិភាំងកម្ពីធម្មសង្កណិកម្ពីវិភាំងធាតុកថាបកលបញ្ញកថាវត្ថុយមកៈមហាប្រធានសំដែងឲ្យប្រមេដាស្ដាប់ដើម្បីជាកិច្ចសងគុណរួចយើងចឹងដែរចង់សងគុណម៉ែឪនាំគ្នាសំដែងអភិធម្មឲ្យគាត់ស្ដាប់ដល់ឲ្យយើងមិនចេះសំដែងបាននិមន្តប្រសងមកសូត្រអភិធម្មហ្នឹងឲ្យម្ដាយស្ដាប់ម្ដាយឪពុកបានស្ដាប់ទៅកូនចៅឈ្មោះថាសងគុណយកលំនាំតាមព្រះអញ្ចឹងហើយញោមមើលឃើញដែរសម្បិតសัตว์កែបស្ដាប់អភិធម្មនឹងដោយគោរពនៅនគរចម្ប៉ាកំពុងឲ្យប្រុសណាស់ស្រាប់តែគេយកអាឈើមកសពតខ្នងជាប់មិនហ៊ានស្រែកគេទល់លេងអញ្ចឹងទៅគេមិនដឹងថាកែបផងខ្លួនឯងវាខ្លាចទៅស្រែកទៅឮសំឡេងទៅគេរំខានគេផងខ្លួនឯងក៏មិនប្រុសផងចេះតែទ្រាំដល់ដាច់ខ្យល់ស្លាប់ទៅកើតជាមនុកៈទេវបុត្ររីឯបជាវទាំង500យោនោះវិញស្រែកជ្រៅលោក2អង្គលោកសោតអភិធម្មបជាវមេគេខាត់ថាណែស្ងាត់នៅឲ្យស្ងៀមស្ដាប់លោកសោតធေါ်ហើយវាមិនដឹងមានន័យថាម៉េចឮតែធေါ်អះគោរពទៅធေါ်ហើយយកស្ដាប់ទៅបជាវទាំង500ស្លាប់ទៅទៅកើតឋានសួគ៌ទាំងអស់ចុះមកវិញមកកើតជាមនុស្សតន់ជំនាន់ព្រះបជាវមេគេគឺព្រះសរិបុត្របានបួសទាំងអស់គ្នារៀនអភិធម្មមុនគេព្រះអង្គសម្ដែងឲ្យសរិបុត្របរៀនកូនសិស្សទាំង500ឥឡូវនៅពៀនអស់ហើយលេងយើងមើលឃើញដែរបានជាយើងឃើញថាអភិធម្មនឹងប្រកែណាស់បានបន់ច្រើនណាស់ណាឈានជើងមកស្ដាប់ដោយគោរពមកជំហានបានបន់មកណន់នោះបើអញ្ចឹងបានគេនិមន្តប្រសងមកសូត្រឲ្យម៉ែឪយើងស្ដាប់យករំលងតាមព្រះអានឹងឲ្យពឹសស្ដា7មេនោះបាទយើងអាចឧទ្ទិសកុសលផលបន់ឲ្យបានដល់មេដាបីដាដែលស្លាប់ទៅក៏បានដែរដូចស្រីម្នាក់ស្រឡាញ់ប្តីណាស់ពីដើមមានពីរអ្នកប្តីប្រពន្ធនឹងប្តីនឹងប្រុសប្រពន្ធនឹងស្រីណាញោមហើយស្រាប់តែប្តីទៅរកស៊ីបាត់ប្រពន្ធនឹងនឹកណាស់ដល់ត្រឡប់មកវិញគេបដាគ្នាទៅងូតទឹកស្រះអាឡ័យទៅច្រៀងសាសងគ្នាប្តីនឹងថាអឺប្រពន្ធអញច្រៀងសម្លេងដូចហ៊ីងវិញស្រាប់តែដល់អញ្ចឹងទៅខ្យល់កស្លាប់ព្រោះទៅវាជាប់ហ៊ីងទៅកើតជាកូនហ៊ីងទៅប្តីនោះហើយប្រពន្ធនឹងអាណិតប្តីអើយអាណិតចេះតែពីយំសោកស្ដាយប្តីទៅសួរព្រះអរិយបុគ្គលទាំងឡាយសួរថាប្តីខ្ញុំស្លាប់ទៅទៅកើតឯណា
លោកថានាងប្តីនាងស្លាប់ទៅកើតជាកូនហ៊ីងហ្នឹងថាសំឡេងនាងព្រោះដូចហ៊ីងតែដល់ចឹងទៅក្រែងនាងមិនជឿតោះទៅមើលនាំនាងមកដល់មាត់ស្រះអាហ៊ីងហ្នឹងវាលោតតោងខ្នងជើងប្រពន្ធវាបាននាងនឹងយកអាណិតហ៊ីងហ្នឹងណាលោកមើលទំនាយដឹងលោកថានាងហ៊ីងនេះគ្នាអត់យូរទេគ្នានឹងស្លាប់ពីហ៊ីងនេះហើយបើនាងអាណិតប្តីហ្នឹងនាងធ្វើបន់ហ្នឹងហើយអត់ទិសផលឲ្យទៅគេនឹងទទួលផលបន់នាងនឹងទៅចាប់កំណើតជាមនុស្សទេវតានាងត្រឡប់មកវិញដឹងធ្វើម៉េចតែញ៉ារណ្ដាប់រៀបចំរណ្ដាប់ពឹសស្ដាបាយបិណ្ឌបាយបិទធបោក្កឹកក្រែងនិមន្តប្រសងមកសោតដាពឹសស្ដា7កពីហ្មងអត់ទិសផលទៅឲ្យប្តីប្តីស្លាប់ពីហ៊ីងនោះទទួលយកផលបន់ទៅកើតជាទេវបុត្រនៅក្នុងឋានសួគ៌ប្រពន្ធឯនេះកសាងបន់ច្រើនស្លាប់ទៅទៅកើតជាទេវធីតាគេជួបគ្នានៅឯឋានសួគ៌ឯនោះទៀតញឹមឯណាបានជាយើងនឹងពឹសស្ដាក៏អាចអត់ទិសជួនមេដាបៃដាតាមលំនាំនឹងដែរហើយនិយាយពីឆាកឆាកនឹងឯងវាមានន័យថាទាញយកឆាកនឹងគឺរាគេតិកញ្ញាណឆន្ទេតិអេតេណតិជាឆាកកោឆាកនេះឯងសង្កត់កិលេសឲ្យត្រុតត្រោមទៅមកខណៈមកខណៈដើម្បីបាននៅបុណ្យកុសលច្រើនអ្នកធ្វើបុណ្យឆាកលោកសំដែងក្នុងសត្រាថាមហង្សៈសម្បណ្ណោបរិបូរដោយគោកបីតម្រៃសេះជ្រូកមន់ទៀលាអូតកណូតសពើសបានអត់ខ្វះអញ្ចឹងមកបញ្ចអង្គសម្បណ្ណោដៃជើងមុខមាត់ភ្នែកតិចចំោះលែងខ្វាក់លែងខ្វិនលែងខ្វងលែងថ្លង់លែងកោរតនៈសម្បណ្ណោបរិបូរដោយមាសពេជ្រកែវកងពីទូសូរកានដីធ្លីខណ្ឌពិធីធ្វើកុំឲ្យធ្វើខុសឲ្យតំណងគ្នានមស្ការព្រះតនៈត្រៃឲ្យចម្រើនព្រះបរិត្តឲ្យស្ដាប់ធម៌ទេសនាឲ្យមានប្រគិនចង្ហាន់ប្រសងត្រឹមត្រូវតាមហត្ថបាសមានរបស់របរអីត្រូវវេត្រូវដាត្រឹមត្រូវតាមហត្ថបាសត្រឹមត្រូវតាមក្បួនហ្នឹងវាបានបុណ្យកុសលដូចតែគ្នាទេសំខាន់បំផុតគឺទឹកចិត្តមានធម៌កតញ្ញូចំពោះមេដាបៃតាអញ្ចឹងណារឿងបុណ្យឆាកនេះបើសិនជាសម្ដែងពឹសស្ដាមួយម៉ោងមិនអស់ផងប៉ុន្តែអ្នកស្រុកនេះនិយមធ្វើឆាកស្រាប់ហើយអាត្មាក៏មិនបាច់សម្ដែងដែរចាំតែឆាកទៅមយុបនឹងដឹងស្មានស្មានដឹងទេអឺដូច្នេះហើយមិនបាច់ចាំសម្ដែងតទៀតទេគ្រាន់តែរំលឹកថាទោះបីយើងធ្វើបែបណាក៏គោលបំណងមួយគឺដើម្បីឲ្យបានដល់មេដាបៃតាអាចារ្យតែងតែហៅទេវតាពីព្រោះថាបានដល់អ្នកស្លាប់ទៅប្រកបដោយកិច្ច3ទី1យើងបានចូលប្រគិនផ្ទាល់គេហៅថាបូជនីយសម្បទាដល់បកុលគួរបូជាឬក៏សង្ឃមិសុបតិតតាជាទានតម្កល់នៅក្នុងសង្ឃទី2ម្ចាស់បុត្រអ្នកឧទ្ទិសណាញោមអញ្ចឹងចូលមកប្រគិនខ្លួនឯងមហាត់មកចាមាមឲ្យឧទ្ទិសហើយដល់តែយើងមិនចេះឧទ្ទិសហ្នឹងបានអាចារ្យនាំគ្នាបង្កើតបល័យវេគេវេមួយម៉ាត់មួយម៉ាត់គេឲ្យយើងថាតាមព្រោះអាចារ្យហ្នឹងព្រះមកថាគ្រូមកបង្រៀនយើងហើយដែលវាខុសវាខុសត្រង់ណាត្រង់ដែលអាចារ្យវេខ្លងខ្លងកូនចៅគ្មានពីណាថាតាមផងថាទៅនិយាយតាមមកពីជើងពីត្បូងមកពីដើមកោះពីចុងកោះកូនចៅម្ចាស់បុត្រតល់គ្មានថាតាមផងអានោះគាត់ដែលហៅថាខុសណូបើអញ្ចឹងហើយបើយើងមិនចេះឧទ្ទិសយើងថាតាមអាចារ្យហើយដល់អង្គទី3អ្នកស្លាប់មកទទួលបេតាណាអនុមោទនេអ្នកអ្នកស្លាប់មកទទួលហើយចុះបើអ្នកស្លាប់នឹងមិនដឹងបានអាចារ្យរៀបវេនឹងហៅទេវតាមកគ្រប់កន្លែងទាំងអស់ហើយដល់លវេចប់ហើយអាចារ្យសូត្រយ៉ាងកញ្ញអ៊ីមនីយាទេវតាទេវាកនធ្វើអនុវេទយងបើអ្នកស្លាប់នឹងមិនដឹងអាចារ្យផ្ដាំផ្ញើបុណ្យនឹងតាមទេវតាផ្ដល់តំណែងតាមទេវតាបានទេវតានាំតំណែងនឹងទៅប្រាប់ដល់បុព្វការីជននោះហើយពាក្យនឹងមាននៅក្នុងសត្រាសព្ទសូត្រនឹងឯអាត្មាចេះពីកោះកំពង់ត្រង់មកតាត្រង់នឹងសបោពាក្យនឹងសត្រាសព្ទសូត្រនិយាយពីហៅទេវតាមានប្រយោជន៍ចឹងទេវតាដឹងថាម៉ែឪយើងទៅនៅឯណាស្លាប់ទៅនៅឯណាបើដូច្នេះអាចារ្យគ្រប់វត្តតែងតែហៅទេវតាមុនវេមកទាំងអស់ហោះហើយមកបែបទៀតញោមញាតពុទ្ធបរិស័ទដើម្បីឧទ្ទិសទៅបានត្រូវឆ្លងកាត់ធម៌4ទី1គឺទេសចរិតាគេឲ្យម្ចាស់បុណ្យនឹងស្លៀកពាក់ឲ្យស្អាតស្រួលបួលចូលមកសមាទានសិលអីចឹងឯតើបានជារៀបវេគេឲ្យសមាទានសិលបានដល់ត្រឡប់មើលមាត់ឃើញតែយាយតាពីជើងពីត្បូងអ្នកសមាធិមិនសល់កូនចៃអង្គុយតែថ្មឹងអាហ្នឹងហើយដែលវាខុស
កូនចៅអត់ថាតាមផងដោយគេយល់ថាគេនៅក្មេងមិនទាន់ថ្វាយខ្លួនមិនទាន់សមាទានសិលនាំថាទៅដាច់សិលរឹតតបាបមែនទេញោមសិលនេះបាន1ម៉ោងឬ2ម៉ោងគ្រាន់តែជាងអត់សោះម្យ៉ាងយើងអត់សិលអត់មានទម្ងន់ឧទ្ទិសឲ្យមេត្តាបិតាបានទេតើយើងមានសិលបានជាមុននឹងវាគេឲ្យយើងសមាទានសិលហើយបើថាល្ងាចនឹងដាច់វិញអើវាដាច់វិញវាមិនទាន់ល្ងាចឯណាសមាទានសិលហើយនៅអង្គុយមុខនឹងគេមិនទាន់ឲ្យឡើងទៅណាសិលទាំង5នៅពេញហើយទាំងអស់មិនទាន់ដាច់អីមួយទេចូលប្រគិនពេលនឹងបានបំពេញល្អរមងញោមអញ្ចឹងបានគេរៀបវេគេឲ្យសមាទានសិលនោះអញ្ចឹងកូនចៅសមាទានតាមផងហើយទី2មានគ្រឿងបរិក្ខាទី3តាំងចិត្តចំពោះដល់មេត្តាបិតាហើយទី4បានប្រគិនផ្ទាល់ដៃអានឹងបានឧទ្ទិសទៅបានដូចយើងដាក់លុយក្នុងវិងផ្ញើឲ្យអ្នកនៅឆ្ងាយអញ្ចឹងណាហើយបើយើងអត់តាន់បានដាក់ទៅផងហើយផ្ញើអីទៅបានតោះដាក់ក្នុងវិងហើយបានយើងប្រាប់លេខកូដអីចឹងប្រសងដូចវិញហើយញោមញាតដូចអ្នកដាក់លុយដាក់លុយក្នុងវិញហើយញោមដឹងលេខកូដបានញោមប្រាប់លេខកូដទៅគេដូចឧទ្ទិសដែរឧទ្ទិសនឹងប្រាប់លេខកូដក្នុងបើយើងមិនឧទ្ទិសគេមិនទទួលបានទេដូច្នេះហើយយើងឧទ្ទិសផងបានអញ្ចឹងប៉ុននឹងបានទាំងពីរហើយញោមមេត្តាបៃតានៅរស់ក៏ចប់មេត្តាបៃតាដែលស្លាប់ទៅក៏យើងធ្វើត្រឹមត្រូវបើដូច្នេះហើយប៉ុនកុសលសូមឧទ្ទិសចែកចាយផ្សាយជូនដល់បុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុតិយទុតតាលេយលាដែលបាក់បែកចែកឋានទៅឲ្យទទួលអធិមនុញ្ញផលសោយសម្បត្តិទឹកតាមប្រាថ្នាឯញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសព្រោះលោកមេត្តាបៃតាដែលកំពុងទៅរស់រៀនមានជីវិតនៅណែព្រោះឧបាសកមួងលុចឧបាសិកាសុយណៃយេឧបាសកតលសៀងឧបាសិកាមួនតឹកក៏ដែលនៅរស់រៀនមានជីវិតនៅឡើយនឹងក៏សូមឲ្យបានបជនមេទីឃាយុនឹងឲ្យបានវែងឆ្ងាយហើយកំអឹងវិញវន់អីឯសោះញោមណាហើយកូនចៅទាំងអស់ក៏ឲ្យរស់ទទួលទានចេះតែមានចេះតែបានកើតការវិលគុំតិចតជុំកំឲ្យស្គាល់អាពាកថាក្រលំបាកតោកយៈវេទនាកំព្រាកំសត់ព្រាត់ប្រាសនារីចាក់ចោលបងប្អូនកូនចៅញាតិថៅសន្តានព្រៀងលៀនឡើយឯពុទ្ធបរិស័ទទាំងអស់ទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកធំបាសទាំងក្មេងទាំងចាស់ដនត្រីពិនពិតនិតកងស្គរត្រោចបៃឈ្មោះខំអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លំអ្នកកោតអ្នកជួយតបជួយតែងជួយចាត់ចែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់ពេងចិត្តបលែផ្លែឈើជួយដាំជួយថ្មថ្លុកបងកហកអំបិលបិជែងទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភឿបំរើប្រសងក្នុងកម្មវិធីបន់លោកអាចារ្យរៀបចំទៀនធូបបាយសីប្រៃមលូស្លាអាសនៈថ្វាយប្រសងព្រះអង្គក្នុងកម្មវិធីបន់សន្តិសុខសណ្ដាប់ធ្នាប់សូមឲ្យបានសុខឲ្យបានចម្រុងចម្រើននិងភ្ញៀវកិត្តិយសពុទ្ធបរិស័ទទាំងអស់ប្រាថ្នាប្រយោជន៍ណាពណ៌ណាសូមឲ្យបានសម្រេចសូមកុំឲ្យមានជំងឺឈឺអាពាធអាយុឲ្យបានវែងប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងសន្មតថាចប់អេវ៉ាំង